្ងៃនឹងព្រះអង្គសំដែងអវាទៈបាតិមកបេះដូងធัวផ្ដាំផ្ញើសពគ្រប់ទាំងអស់មិនតែសំដែងដល់អង្គរហន្តទាំងអស់នឹងទេទុកអវាទនឹងដល់សពថ្ងៃសពបាបស្សអកករណាំងព្រះអង្គហាមមិនឲ្យធ្វើបាបកុសលសោបសម្បទាអនុញ្ញាតឲ្យធ្វើបុណ្យគឺណាសច្ចតបរិយោទៈប៉ុណ្ណឹងព្រះអង្គអនុញ្ញាតទៀតឲ្យដុសខាត់ចិត្តទៅអវាទី1គឺណាអវាទី1ព្រះអង្គទ្រង់ហាមឃាត់អំពើបាបញាតិញោមមានតាមដែលព្រះអង្គឃាត់ឲ្យនៅញាតិញោមទាំងអស់គ្នាអ្នកនៅកំពង់ឆ្នាំងអ្នកនៅខាងកំពង់សោមអាមេរិកអូស្ត្រាលីភ្នំពេញឬក៏ជើងវត្តធម្មវន្តក្រាំងដីមាសសិស្សានុសិស្សសិស្សគុណរបស់ព្រះអង្គគ្រូធម្មវន្តនេះណាហើយអញ្ជើញមកពីស្អាងព្រៃតូចអីទាំងអស់ច្រើនណាស់សន្ធឹកសន្ធាប់នឹងប៉ុណ្ណាមានឈប់ធ្វើបាបតាមអាវាតបាទីមកឲ្យនៅញាតិញោមជោគបានខ្លះហើយនៅញាតិញោមបានខ្លះអត់ហ៊ានឆ្លើយថាទាំងអស់ទេហ៊ានឆ្លើយថាឈប់ធ្វើបាបទាំងអស់ដែរញាតិញោមអត់ហ៊ានមើលណាហ៊ានលើកដៃអត់ទេជួនកាលមៀកបូជាធ្វើបុណ្យណាធ្វើបុណ្យណាបញ្ចប់ពីមៀកបូជាធ្វើបាបវិញអញ្ចឹងមៀកបូជាជ្រះថ្លាយកបាញ់ជ្រះថ្លាខ្លាំងណាត្រប់ទៅវិញនិយាយដើមគេសិនអញអញ្ចឹងហ៎ពេលនេះបន់ដោយឡែកទៅដល់ទៅពេលបន់ចាប់ទៅបាបម្ដងអញ្ចឹងទៅប្រហែលនឹងហើយវេទនាប្រែប្រួលហ្នឹងឯណែម្ដងសុខម្ដងទុក្ខជន់ក៏ចូលទៅដល់អតុខមៈសុខឃើញណាម្ដងសុខម្ដងទុក្ខមូលហេតុអីរឿងសន្សំនឹងវាអត់ស្មើចឹងញាតិញោមជាតែតូចចិត្តតែខ្ញុំកំពុងតែសក់ស្រួលសក់ស្រួលសោះជួបជុំក្រុមគ្រួសារប្តីស្រីកូនចៅទ្រព្យសម្បត្តិមានឡានម៉ូតូមានលុយចាយមិនខ្វះរឿងអីដែលភ្លើងមកផ្ទះមកឆេះផ្ទះខ្ញុំទឹកមកលិចផ្ទះខ្ញុំចោលមកប្លន់ផ្ទះខ្ញុំហ្នឹងឃើញទេមកពីកាលមុនធ្វើទៀនក៏ធ្វើបញ្ចប់ពីការធ្វើទៀនមានពេលខ្លះក៏លួចគេទៀតឃើញណារក្សាសិលខ្លះខ្លះអញ្ចឹងដែរប៉ុន្តែរក្សាសិលពេលណាខ្លះក៏ដាច់ដោយអំណាចកិត្តិយសគឺថាសិលដាច់ដោយអំណាចលៀបគឺថាសិលដាច់ដោយអំណាចសការៈអីអញ្ចឹងទៅសិលដាច់បាត់ទៅបកទៅជាកម្មពីវរិយវិញអញ្ចឹងទៅហ្នឹងនឹងដែលវេទនាហ្នឹងត្រូវកើតឡើងតាមហេតុវេទនាកើតព្រោះហេតុអត់មែនជាសត្វជាបុគ្គលអីទេវេទនាប្រាថ្នាការសោយអារម្មណ៍នៅកដាលឡាយទេកុំឲ្យលឺថាវេទនាហ្នឹងស្អីគេវេទនាហ្នឹងថាទុកភាសាខ្មែរយើងឲ្យទៅលឺថាអូយវេទនាណាស់អាហ្នឹងដឹងថាអូទុកខ្លាំងណាស់ឮថាវេទនាណាស់ណូប៉ុន្តែពាក្យថាវេទនាហ្នឹងប្រែថាសោយនៅអារម្មណ៍សោយភាសាស្ដាច់ចឹងទៅថាសោយទទួលនៅទុកនៅសុខមិនមែនទុកមិនមែនសុខហ្នឹងហៅថាវេទនីហើយប្រែប្រួលប្រុសកម្មពីអតីតអត់ស្មើកម្មអត់ស្មើថ្ងៃណាខ្លះយើងធ្វើទៀនថ្ងៃណាខ្លះយើងកំណាញ់ថ្ងៃណាខ្លះយើងធ្វើល្អថ្ងៃណាខ្លះយើងមិនបានធ្វើល្អសរុបសេចក្តីមកកម្មកន្លងមកនឹងសន្សំទាំងអស់គ្រប់បែបយ៉ាងឲ្យផលក្នុងពេលខ្លះសូម្បីយើងកំពុងមានអាយុរស់នៅយ៉ាងណាក៏ដោយមានកិត្តិយសមុខមាត់យ៉ាងណាក៏ដោយពេលដែលត្រូវឃ្លានបាយអត់បាយហូបក៏មានដែរអ្នកនឹងមានអើយមាន
ខ្វះអីលុយកាក់ប៉ុន្តែស្រាប់តែដាច់បាយមួយថ្ងៃមូលហេតុឡានខូចតាមផ្លូវអត់មានកន្លែងគេលក់ក៏មានឃើញដែរគាត់មានលុយពេញកប៉ៅតែឡានចង្រៃអីថ្ងៃហ្នឹងបែកកង់កដាលព្រៃរកតែនំប៉័ងមួយមកដុំមកហូបក៏អត់បានដល់តែមែនតែនសូមបីតែទឹកសុទ្ធហ្នឹងក៏ផ្លេចដាក់តាមឡានមកទៅទៀតណាទាំងរមនឹងបានហូបនឹងវាចង់ឈឺក្បាលកោកខ្យល់លុយពេញកប៉ៅពេញកបោកតែតែងអត់បានព្រោះពេលហ្នឹងបនអត់គ្រប់គ្រាន់អញ្ចឹងញាតិញោមអ្នកមានលុយជាប្អូនអួតថាមានលុយមានអ្វីអ្វីគ្រប់យ៉ាងមែនទេមានលុយបើអត់គេលក់ហ្នឹងក៏អត់អញ្ចឹងដែរអញ្ចឹងមានលុយទៅលមានអ្នកលក់បើអត់មានអ្នកលក់មានស្អីគ្រប់យ៉ាងមកពីណាមានលុយចង់ទៅតែងពេជ្របើអត់មានពេជ្រគេលក់ផងយកទៅតែងស្អីចឹងហ่ะក្លៀនបាយវាអត់មានបាយគេលក់ផងទៅតែងស្អីកើតចឹងហ่ะចឹងតែមានគេលក់គេដូរឲ្យអាចយើងប្រើប្រាស់បានដោយសារបុណ្យដែរណាទេណាដោយសារបុណ្យណាបុណ្យដែលយើងសន្សំមកហ្នឹងហោហែចឹងទៅយើងបង្កើតនៅសមាទិដ្ឋិមួយនៅក្នុងចិត្តណាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ហាមប្រាមមិនឲ្យធ្វើបាបយើងបានបដាហើយបញ្ចវរិយមហាបាបទាំង5យើងបានវាចាក់ហើយញាតិញោមឈប់សម្លាប់សត្វហើយនៅទាំងអស់គ្នាឈប់ហើយណាសត្វហ្នឹងមិនមែនទល់តែសត្វធំប្រពន្ធមន់ទាជ្រូកកបីបានហៅតែសត្វទេកូនមូសសកើចទូចសម្លហ្នឹងក៏សត្វដែរឈប់ញាច់ហើយនៅឥឡូវហ្នឹងឈប់ហើយបើថាឈប់ហើយឈប់ហើយសពបាបស័កនឹងគឺថាបាបមួយនឹងអត់បាបសពគ្រប់បាបមួយនឹងឈប់ហើយហើយខ្ញុំសួរបន្តទៀតលួចគេឈប់ឯនៅឈប់ដែរលួចណាប្រយ័ត្នលួចណាមានលួចមានច្រើនប្រភេទណាញាតិញោមណាលួចទ្រព្យសម្បត្តិលួចអវ័យធ្វើការរាជការលួចម៉ោងលួចថ្ងៃលួចសម្រាគេមិនឲ្យសម្រាផងលួចសម្រាអីអីហ្នឹងហើយយកប្រាក់ខែគេប្រើអីចឹងទៅអាហ្នឹងលួចដែរណាលួចដែរហើយលួចនេះមានច្រើនប្រភេទណាស់អត់ដាច់អត្តនីទៀនមានតែលួចពីរទេលួចស្អប់លួចស្រឡាញ់អត់មានដាច់សល់ទេអាហ្នឹងប៉ុន្តែវាបាបញាតិញោមធ្លាប់លួចស្រឡាញ់គេទេធ្លាប់ហើយមានទៅបាបមានទៅដាច់សល់អត្តនីទៀនទេអត់ដាច់ទេប៉ុន្តែវាបាបដែរលួចស្រឡាញ់គេលួចស្អប់គេអត់ដាច់សិលទេនេះគាត់ជាភាសាលួចអញ្ចឹងណាមានប្រពត្តខុសក្នុងកាមទេឥឡូវហ្នឹងនេះបជាដូចជាថ្ងៃព្រះអង្គសំដែងអវតារបាទីមកហ្នឹងថ្ងៃនេះបជាញាតិញោមឈប់ធ្វើបាបឲ្យនៅហើយឈប់និយាយកុហកឲ្យនៅឥឡូវហ្នឹងអត់ហ៊ានឆ្លើយឈប់ហើយញុះញង់គេឈប់ឲ្យនៅនៅខ្លះជេបតិចនៅច្រើនឬក៏តិចញាតិញោមនៅច្រើនឬក៏តិចឥឡូវហ្នឹងជេបតិចផ្ដាសាពាកអាក្រក់អាក្រៃហ្នឹងខ្លះនៅពេញទំហឹងពាកអាក្រក់អាក្រក់ហ្នឹងឲ្យតែខឹងអីបន្តិចពាកអាក្រក់ចេញមកតាមមកដោយទឹកទយោបាញ់អញ្ចឹងមួយវូមិនចេះអស់ហេះឲ្យតែខឹងពេលណាថាគាត់ហ្នឹងឲ្យតែខឹងពាកជេគាត់ហ្នឹងជាមកពីណាទេទំនើបដល់ឡាជេណាពាកជេត្រូវក្របផងផ្ទះបាញ់ផងអាឡានកិនផងស្អីស្អីសពគ្រប់ណាហ្នឹងពាកជេមានគ្រប់ប្រភេទទាំងអស់ជេគេអាអូតអាលីអាសេះអាគួរកបីស្អីស្អីសពគ្រប់ទាំងអស់ពាកទាំងអស់ហ្នឹងឈប់និយាយហើយនៅញាតិញោមនៅក៏នៅទៅណាអញ្ចឹងណា
អានឹងឃើញថាមុសាវាតមួយហ្នឹងញាតញោមមិនសូវហ៊ានតវ៉ាជាមួយទេមិនហ៊ានផ្ដាច់ញាដោយបាណាតិបាតទេបានន័យថាបាណាតិបាតហ្នឹងសម្រាប់ញាតញោមអ្នករសាហើយហ្នឹងស្រួលឈប់ឈប់ប៉ាត់តែម្ដងអញ្ចឹងឲ្យដល់ទៅមុសាវាតដែលជាវិច័យភេទហ្នឹងញាតញោមអត់តនហ៊ានផ្ដាច់ញាថាខ្ញុំឈប់ទេព្រោះមានថ្ងៃខ្លះដែរមិនខានអីខ្លះទេនៅមានថ្ងៃខ្លះទាំងអស់នឹងបាបដែលមិនតន់លះបងនឹងក៏ត្រូវតែលះបងអញ្ចឹងដែរតាមព្រះសម្មាសម្ពុទ្ធទៅមិនខុសទេណែតាមព្រះអង្គទៅឲ្យឈប់ធ្វើទៅបាបនឹងឈប់ពោលទៅបាបនឹងឈប់ធ្វើតាមបាបនឹងអញ្ចឹងទៅដឹងថានឹងជាបាបអញ្ចឹងទេសុរានិងមេរ័យសុរាទំនើបសុរាសម័យសុរាបុរាណទាំងអស់នឹងឈប់ហើយនៅញាតញោមឈប់ហូបសូរាបឡំឆ្នាំកែរោគហើយនៅកុំឲ្យហូបសូរាបឡំឆ្នាំខ្ញុំហូបឆ្នាំហ្នឹងឯងហូបឆ្នាំហ្នឹងណាបន្តិចបន្តួចទេណាក្រាន់តែធ្វើឲ្យសរសៃសាសងដើរស្រួលប៉ុណ្ណឹងទេការពិតញៀនសោះហ្នឹងណាឯងគាត់ថាហូបស្រាហ្នឹងឲ្យស្រួលខ្លួនខ្ញុំអត់មានហូបអីយកច្រើនទេព្រលឹមឡើងតិចទៅថ្ងៃត្រង់បន្តិចទៅឲ្យបាយឆ្ងាញ់បាបហើយមកតំណក់ក៏បាបដែរស្រានោះមិនបាច់ចាំដល់ទៅមកពេញមកកតយទេប្រមាណក៏បាបដែរឲ្យតែស្រាឈប់ហើយនៅញាតញោមឈប់ហើយជឿយ៉ាងហ្មងជឿប៉ុន្តែកន្លែងវិច័យភេទមិញអត់តន់ហ៊ានធានាឲ្យញាតញោមទេញាតញោមក៏អត់តន់ហ៊ានឆ្លើយឮដែរឈប់និយាយអត់ប្រយោជន៍ទេនៅសពថ្ងៃអត់ច្បាស់ហើយឃើញទេណាឃើញណានៅឈប់និយាយដើមគេឯនៅសប្ងាយញាតញោមអត់ច្បាស់សោះដល់ទៅសួរទៅជែកមើលមុខគ្នាសើចទាំងបដាហើយខ្ញុំនៅមែនទាំងអស់គ្នាអ្នកមកវត្តធម្មវត្តចិត្ត100 200ឬ1000អ្នកមើលមុខគ្នាទៅនៅសឹងតែទាំងអស់គ្នាគណាហើយចឹងទៅប្រេតពៀនមិនកើតគណាចឹងណានឹងបាបដែលនៅឲ្យវានៅចោះប៉ុន្តែយើងត្រូវតែព្យាយាមលះបង់បាបហ្នឹងទៅអានឹងវាបាបហើយឬមិនវាបាបហើយអញ្ចឹងលះបង់បាបហ្នឹងទៅដោយការសមាទានដោយសមាទានវិរតិគណាសមាទានកាន់យកទៅມັນយូរប្រមាណញាតិញោមញាតិញោមរស់នៅបានប្រមាណខែទៀតឧបាសិកាអ៊ុនពូនគាត់មានប្រសាសន៍ថាបើកិតជាអាយុជាឆ្នាំតែ20ឆ្នាំទៀតទៅចុះបើគាត់អាយុ5 6អីចឹងទៅថាអាយុខែ20ឆ្នាំទៀតបើគិតជាខែ200ខែទៀតហើយញាតញោមអាយុ70អីចឹងអូមកថាអាយុ70ហើយសល់4ឆ្នាំទៀតនឹងស្លាប់អីចឹងណាអាយុខែ74 75អីចឹងណាហើយ5ឆ្នាំមួយឆ្នាំ12ខែមួយឆ្នាំ12ខែចឹងមែនទេញាតញោមអាចប្រាំឆ្នាំប្រមាណខែ60ខែអញ្ចឹងរស់នៅសល់60ខែទៀតនឹងច្រើនឬក៏តិចតិចណាតិចក្លងមួយខែមេបោជាមិនបានប្រមាណវិសាខបោជាទៀតបាទព្រោះព្រះអង្គដាក់បជនមីយុគសង្ខាថ្ងៃមិខៈបុណ្យមីព្រះអង្គប្រកាសចំពោះមុខមេរាធិរាជអបោសុកោថ្វាងបាបមិហោហេអ្នកចរាំងតថាកតាសបរិណពៀនាងភវិសតេអ៊ីតោតនាងមេសានាងអជយេអ្នកបរិណពៀអ្នកវិសតេហ្នឹងគឺព្រះអង្គសំដែងថាមនាលមីមានចិត្តបាបអ្នកឯងចូលមានសេចក្តីខ្វល់ខ្វាយតិចចុះមិនយូរឡើយ3ខែទៀតតថាគតដឹងបរិណព
ពៀនហើយផែនដីកំរើករំភើបញាប់ញ័រនឹងព្រះសម្មាសម្ពុទ្ធមីចូលមករតនីញាតញោមមានមីមកអញ្ជើញទៅស្លាប់ដែរញាតញោមមានទេមានចាំបាច់ចូលមកអញ្ជើញនេះមីចូលមកធាក់មែនទេមីចាំបាច់ចូលមកអញ្ជើញអីព្រះសម្មាសម្ពុទ្ធបានគង់នៅទៅមីខ្លាចអំណាចព្រះអង្គណាពួកកាលណាព្រះអង្គគង់នៅមនុស្សម្នាពុទ្ធបរិស័ទទេវតាព្រមសម្រេចមគ្គផលព្រះនិព្វានច្រើនណាអញ្ចឹងមីសូមអរាធនាព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនកាលនេះជាកាលគួរនឹងព្រះអង្គបរិនិព្វានហើយសូមព្រះអង្គបរិនិព្វានចុះនឹងមីអរាធនាច្រើនលើកច្រើនសារទេណានៅក្នុងមហាបរិនិព្វានសូត្រមីអរាធនាញឹកញាប់មែនទេតែព្រះអង្គបណ្ដាលទទួលចុងក្រោយនៅបាវាលិចិត្តអីព្រះអង្គទទួលការអរាធនា3ខែទៀតអត់មានញាប់ញោអីបន្តិចបន្តួចសោះព្រះអង្គអត់មានភ័យថាអូ3ខែទៀតតថាគតបរិនិព្វានហើយហូរទឹកភ្នែកទឹកសាវអីទេញាតញោមឥឡូវទាំងអស់គ្នាហ្នឹងជើញមកហ្នឹងមកដល់វត្តធម្មវន្តហើយឧបមាថាព្រះអង្គយឹមទូចចេះទាអញ្ចឹងទៅចុះហ្នឹងហើយឧបមាទេណាមិនមែនការពិតទេឧបមាឲ្យយល់បងយឹមទូចថាញោមត្រឡប់ទៅវិញបានតែ10ខែទេស្លាប់ក្នុងថ្ងៃអាទិត្យពេលព្រឹកញោមភ័យអត់ទេញោមភ័យណាស់10ខែទៀតតិចមកដល់ហ្នឹងតិចទៀតមកដល់ហ្នឹងឃើញទេលឿនណាស់មិនបាច់ចាំឲ្យដល់10ខែថាតែ2ឆ្នាំទៀតហ្នឹងភ័យញ័រក៏លែអាចគ្រប់គ្នាហ្នឹងស្លាប់នោះព្រោះអីដែលភ័យថាមិនទាន់បានលះបង់នៅបញ្ញខណ្ឌហ្នឹងឃើញថាជាអនត្តានៅឡើយវានៅជាអត្តាតួខ្លួនណាវានៅតែជាខ្លួនខ្លួនអញ្ចឹងសត្វលោកយើងនេះមានមិនបាច់ចាំចូលមករតនីអីទេមានដឹងតែទៅស្រាប់ទៅហើយណាមានមិនបាច់ចាំមកអញ្ជើញទៅស្លាប់អញ្ជើញអីទេព្រោះដឹងថាទៅហើយមានមិនបាច់ចាំមករតនីដោយព្រះសម្មាសម្ពុទ្ធទេអញ្ចឹងយើងទាំងអស់គ្នាអត់មានមីមកអរាធនាក៏ពិតមែនញាតញោមទាំងអស់គ្នាអត់មានមីមកអរាធនាមកអញ្ជើញញាតញោមទៅស្លាប់ទេណាក៏ប៉ុន្តែយើងដឹងពិតណាថ្ងៃកើតដំបូងតាំងអំពីកលលៈអំពុទ្ធបេសិខេណបញ្ចសាខាអញ្ចឹងទៅគឺជាខន្ធមីបានកើតឡើងចាប់ផ្ដើមធ្វើឲ្យរលាយទៅវិញទេចាប់ផ្ដើមធ្វើឲ្យរលត់ទៅវិញសេចក្តីស្លាប់នឹងមានប្រកាសព្រោះសេចក្តីស្លាប់នេះអាចមានក្នុងទីបញ្ចប់នៃការរស់ដូច្នេះជីវិតនៃការរស់នេះឯងគឺជាខន្ធមីមិនមែនជាទេវបុត្រតមីក៏ពិតមែនប៉ុន្តែជាខន្ធមីសពថ្ងៃនឹងខន្ធនឹងជើញញាតញោមទៅបដាបដាហើយតើដកបដាបដាហើយអ្នកណាមានថ្មិញល្អដកចេញទម្លាក់ក្តុកពីមាត់ទៅអ្នកមើលមិនដឹងគេដាក់ថ្មិញចិនទៀតទៅដាក់ពេតដាក់ឲ្យចឹងទៅដាក់ថ្មិញចិនឲ្យចឹងទៅខន្ធនឹងបានដកថ្មិញដើមទៅបាត់ហើយឃើញទេដកថ្មិញហើយសក់ខ្មៅសោះដកឆេះដុតតលសក់សពីដើមឡើយស្មានតែញាតញោមទាំងអស់គ្នាហ្នឹងអាយុ30 40 50នៅមុខកន្លែងសំដែងធម៌នេះធម្មមេសនានេះស្មានតែញាតញោមហ្នឹងអាយុប៉ុណ្ណឹងឯងពី50ឆ្នាំមុនហ្នឹងញាតញោមឡើងខ្ញង់ស្អាតមើលទៅឡើងបែកភ្នែកដែរហ្នឹងប៉ុន្តែឥឡូវនេះមានអីប្រកែទៀតជ្រួញរាប់ភ្លីរែងអស់គ្រប់គ្នាទាំងអស់ហ្នឹងឃើញទេហ្នឹងមីខន្ធមីហ្នឹងគឺបកុលឲ្យអញ្ចឹងញាតញោមខន្ធមីហ្នឹងឥឡូវហ្នឹងគឺបកុលឲ្យញាតញោមទទួលអញ្ចឹងតែម្ដងហើយញាតញោមទាំងអស់គ្នាអត់មានមីមករតនាទេក៏ប៉ុន្តែខន្ធមីដែលមានការកើតឡើងមកហើយជាខន្ធភិរៈនេះគឺឲ្យយើងទទួលនៅសេចក្តីស្លាប់បានគ្រប់គ្នាដោយមិនចាំបាច់មានអ្នកណាមកអញ្ជើញទៅស្លាប់ទេឃើញទេអញ្ចឹង
ក្រាន់តែអត់កំណត់ថ្ងៃឲ្យខ្លួនឯងបានញាតិញោមមានកំណត់ឲ្យថ្ងៃខ្លួនឯងថាខ្ញុំចង់ស្លាប់ដូចជាចង់ស្លាប់ខែប្រាំងហើយមើលទៅខ្ជិលស្លាប់ខែវស្សាខែវស្សាទឹកបបេកបបាច់បបាក់ហែសពចង់ស្លាប់ខែប្រាំងកំណត់ឲ្យខ្លួនឯងបានទេអត់ទេមិនចង់ស្លាប់ថ្ងៃច័ន្ទទេកូនសិស្សអីគេទៅសាលាគេធ្វើការចង់ស្លាប់ថ្ងៃអាទិត្យមានភៀមកច្រើនបានអត់អត់ទៀតស្លាប់ថ្ងៃណាថ្ងៃនឹងទៅយប់ថ្ងៃអត់មានកំណត់បានទេចង់ស្លាប់នៅផ្ទះមិនចង់ស្លាប់នៅមន្ទីរពេទ្យទេបានឬក៏មិនបានញាតិញោមអត់ទៀតសូម្បីតែស្លាប់នឹងក៏យើងទៀមទាមិនទាំងបានផងស្លាប់ហើយក៏ស្លាប់ចុះប៉ុន្តែកំណត់ថ្ងៃកំណត់ថ្ងៃឲ្យច្បាស់លាស់មកអត់ទៀតចង់បានថ្ងៃណាល្អថ្ងៃណាមិនល្អគេរវល់អីអត់គិតទេតែស្លាប់មកដល់ណារវល់ប៉ុណាក៏រវល់ទៅគឺត្រូវតែស្លាប់អញ្ចឹងណារវល់ប៉ុណាក៏អាចស្លាប់បានដែរថាខ្ញុំស្លាប់ក៏ស្លាប់ចុះប៉ុន្តែឃើញគេណោះមុននឹងស្លាប់គេកើតរោគមហារីកខ្ញុំមិនចង់កើតរោគមហារីកដោយគេទេលោកអើយស្លាប់ក៏ស្លាប់ទៅប៉ុន្តែកុំឲ្យកើតរោគនឹងបានតាមចង់ដែរញាតិញោមអត់ទេលោកមីខន្ធមីនឹងមានអំណាចណាអត់អាចប្រគល់ឲ្យតាមបំណងប្រាថ្នាទេជួនក៏ស្លាប់ព្រោះរោគថ្លើមខ្លះក៏ព្រោះសួតខ្លះក៏ព្រោះប្រមាថខ្លះក៏ព្រោះបេះដូងខ្លះក៏ព្រោះតែក្រពេកខ្លះក៏ព្រោះតែមានពេកខ្លះក៏ព្រោះតែការបៀតបៀនពីសំណាក់បុគ្គលដទៃខ្លះព្រោះរោគមានប្រការផ្សេងផ្សេងរាប់មិនអស់នឹងខន្ធមីដែលប្រគល់ឲ្យនឹងគឺអញ្ចឹងឯតើក្នុងជីវិតបច្ចុប្បន្នរបស់កណ្ដាគុណចាស់ញាតិញោមទាំងអស់គ្នានឹងឥឡូវនេះតនខន្ធនឹងអនុគ្រោះគណ្ដាចាត់ថាដូចជាអនុគ្រោះទៅចុះព្រោះវាអត់តនស្លាប់ឲ្យនៅមានជីវិតមានខ្យល់ដង្ហើមចេញចូលដកអន្តើតតក់រាល់តែថ្ងៃហ្នឹងគណ្ដាញាតិញោមមានខ្យល់ចេញចូលហ្នឹងហើយមានរូបគណ្ដាមានចិត្តតាំងនៅសន្តមត់ថាញាតិញោមមួយអញ្ចឹងទៅដោយបរមត្ថនោះអត់មានញាតិញោមអីទេអត់មានខ្លួនអីទេគឺជាការប្រព្រឹត្តទៅនៃរូបធម៌នាមធម៌សុទ្ធសាធហើយក៏បញ្ញត្តិថាខ្លួនឯងមែនអញ្ចឹងទៅចាប់ផ្ដើមដំបូងថាអញរសាសិលហើយអញចម្រើនអប់រំចិត្តហើយអញធ្វើបុណ្យហើយស្ដាប់ឱវាទរបស់ព្រះអង្គកោសលាសោប្រសੰបទាខំប្រឹងធ្វើបុណ្យណាមានអាត្មាអញធ្វើអញ្ចឹងទៅសពគ្រប់អាត្មាអញលះបាបអាត្មាអញធ្វើបុណ្យប៉ុន្តែដល់សច្ចតៈបរិយោតៈប៉ុណ្ណឹងជំរុះដោយបញ្ញាឃើញអ្វីទាំងអស់ទាំងបាបទាំងបុណ្យគឺត្រឹមតែជាចិត្តតែប៉ុណ្ណោះអត់បានឃើញជាសត្វជាបុគ្គលទេបាបក្តីបុណ្យក្តីមិនមែនជាសត្វមិនមែនជាបុគ្គលមិនមែនជាបរោះមិនមែនជាស្ត្រីទេគឺជាចេតនាចេតសិកតែប៉ុណ្ណោះដែលមានការកើតហើយរលត់ទៅវិញជាធម្មតាអត់ឋិតនៅក្នុងការបង្កប់បញ្ជារបស់អ្នកឯណានេះមួយឃើញទេផុតចាកសត្វបុគ្គលដល់ពេលហ្នឹងអត់មានបានប្រកាន់នៅបាបបុណ្យនឹងថាជាខ្លួនទេដល់ពេលហ្នឹងដល់ទៅជំរះចិត្តឲ្យស្អាតបរិសុទ្ធដូចជាអង្គអរហន្តនោះលែងប្រកាន់បាបជាខ្លួនបុណ្យជាខ្លួនគ្រប់បែបយ៉ាងទាំងអស់ថាបាបទៅត្រូវលះបង់សូម្បីតែបុណ្យនឹងក៏ត្រូវកំណត់ថាមិនមែនជាខ្លួនដែរទើបចិត្តនឹងស្អាតបរិសុទ្ធទៅមិននៅក្នុងលោកនេះបន្តទៅទៀតទេលោកបរិណិពានទេបរិណិពានណាទេណាគឺជាការចូលទៅរំលត់នៅបញ្ចក្ខន្ធ
គុណណារំលត់នៅបញ្ញខណ្ឌចង់ដែរញាតិញោមចង់បរិនិព្វានទេតោះសំងាយទាំងអស់គ្នានឹងមានចង់បរិនិព្វានអីទីងទួចទេមើលញាតិញោមឆ្លើយមួយម៉ាត់មើលចង់ដែរចង់ចង់នឹងបានអត់ចុះបានតែចង់នឹងនិព្វានមានបានតាមចង់ដែរញាតិញោមព្រះនិព្វានណាមានបានតាមដែលញាតិញោមចង់ដែរអូអញចង់ទៅនិព្វានណាឮឮលោកទេសនាសំដែងទៅព្រះនិព្វាននឹងអត់អត់មានកើតទុកអត់មានជាតិជារៀបជាធីនឹងមរណៈអញ្ចឹងអញចង់ទៅនិព្វានណាអញ្ចឹងនិព្វាននឹងមានបានតាមចង់ទេអត់ទេតែព្រះនិព្វានអាចសម្រេចបានតាមរយៈនៃការអប់រំហេតុធ្វើទានទៅរក្សាសីលទៅអប់រំចិត្តទៅណាចម្រើនបញ្ញាទៅនឹងតែជាការអប់រំនៅផ្លូវដំណើរចូលទៅកាន់ព្រះនិព្វានដោយមិនមែនជាការចង់ចង់តាមអំណាចនៃឆន្ទរាគៈអីជាដើមនឹងទៅទេព្រះនិព្វានហ្នឹងគឺជាការបានសម្រេចដោយអំណាចនៃបញ្ញាទេសំបីការបាននៅព្រះនិព្វានហ្នឹងថាខ្លួនឯងអ្នកបានឬក៏ជាការសម្រេចដោយលោកុត្តរៈចិត្តទេអ្នកដឹងនៅព្រះនិព្វានសម្រេចនៅព្រះនិព្វាននោះគឺណានៅក្នុងសតិប្បដ្ឋានវិបស្សនាឬក៏នៅក្នុងសតិប្បដ្ឋានសូត្រព្រះអង្គសំដែងគឺណាចិត្តសំបីតែជាលោកុត្តរៈចិត្តក៏ត្រឹមតែជាចិត្តគឺណាត្រឹមតែជាចិត្តអញ្ចឹងលោកុត្តរៈចិត្តនឹងមានព្រះនិព្វានមកជាអារម្មណ៍ក៏ជាអារម្មណ៍របស់ចិត្តនឹងតែប៉ុណ្ណោះមិនមែនជារបស់អ្នកឯណានេះមួយទេឃើញច្បាស់ភ្លឺថ្លាដោយអំណាចនៃបញ្ញាអញ្ចឹងទៅមិនច្រឡំភ័ន្តឃើញលោកណាមួយថាជាតួខ្លួនទេអត់បានឃើញឋានមនុស្សទេវតាមេព្រំអីនឹងថាជាខ្លួនទេជាពិសេសគឺបញ្ញខណ្ឌដែលកំពុងតែប្រព្រឹត្តទៅឥឡូវបច្ចុប្បន្នជាខណ្ឌជាខន្ធប្រវត្តិជាខន្ធភិរៈឬក៏ជាវត្តមានខន្ធឥឡូវហ្នឹងទេគណៈអត់មែនជាខ្លួនទេគឺផុតចាកអំពីសត្វបកុលតួខ្លួនគ្រប់បែបយ៉ាងទាំងអស់ត្រង់ហ្នឹងដែលញាតិញោមរួចអំពីសំណាញ់របស់មេញាតិញោមទាំងអស់រួចអំពីសំណាញ់របស់មេទេការដែលរួចអំពីសំណាញ់របស់មេដូចជាព្រះសម្មាសម្ពុទ្ធព្រះអង្គអត់បានឋិតនៅក្នុងអំណាចរបស់មេទេព្រះអង្គទទួលការរតនីរបស់មេព្រះអង្គអនុគ្រោះទេណាមិនមែនព្រះអង្គចាញ់មេទេអង្គអនុគ្រោះកុំឲ្យមៀចង្អៀតចង្អល់បងថាអ្នកចូលមានសេចក្តីខ្វល់ខ្វាយតិចចុះព្រះអង្គតថាគតនឹងប្រេតនិព្វានហើយមិនយូរឡើយ3ខែទៀតប៉ុណ្ណឹងសួរថាព្រះអង្គខ្លាចមៀណាស់ទៅឬតែព្រះអង្គខ្លាចទេព្រោះមៀមិនអាចគ្រប់គ្រងព្រះអង្គបានទៀតទេតែព្រះអង្គអនុគ្រោះណាហើយក៏ជាការដាក់នៅខន្ធភិរៈដើម្បីឲ្យស្រាលទៅតែព្រះអង្គមិនយកឈ្នះនៅខន្ធកំពុកនឹងទេព្រះអង្គទៅកាន់ព្រះនិព្វានដែលដោយជាបរមត្ថាននិព្វានังបរមังសុខំដែលព្រះនិព្វានជាសុខដ៏ជាគុណជាតិដ៏ល្អពុទ្ធបរិស័ទទាំងអស់ណានឹងអាចសម្រេចនៅព្រះនិព្វានណាព្រះនិព្វាននឹងអាចសម្រេចដល់ពុទ្ធបរិស័ទទាំងអស់តាមរយៈនៃការអប់រំហេតុឲ្យត្រូវតំណងមានការស្ដាប់ត្រូវណាស្ដាប់ត្រូវសែបគប់ត្រូវធ្វើយោនិសោមនសិការៈឲ្យត្រឹមត្រូវចឹងទៅណាមិនសែបគប់បកុលខុសឆ្គាំឆ្គងអីទេសែបគប់បកុលល្អល្អចឹងទៅគឺសម្រេចជាបដិបទាដើម្បីសម្រេចនៅសមាបដិបទាសម្រេចនៅសតិគណៈដែលជាសតិថ្នាក់វិបស្សនាបានតាមរយៈនៃបរតោឃោសៈត្រូវ
ឺការស្ដាប់ត្រូវនឹងឯងជាពិសេសស្ដាប់ទៅនៅក្នុងហេតុផលនៃខណ្ឌដែលមិនមែនជារបស់ខ្លួននឹងទៅពុទ្ធបរិស័ទទាំងអស់អាចរួចអំពីសំណាញ់របស់មេទៅបានទៀតញាតិញោមទាំងអស់ឥឡូវនេះញាតិញោមនៅក្នុងភូមិរបស់មេឬក៏នៅក្រៅភូមិមេញាតិញោមឥឡូវហ្នឹងញាតិញោមសពថ្ងៃហ្នឹងថានៅភូមិអីក៏នៅចោះភូមិក្រាំងដីមាសក៏នៅចោះណាខេត្តកំពង់ឆ្នាំងក៏នៅចោះប្រទេសកម្ពុជាយើងក៏នៅចោះអាហ្នឹងដោយបញ្ញត្តិប៉ុន្តែតាមធម្មវិន័យព្រះអង្គប្រកាសសម្ដែងពុទ្ធជនហ្នឹងនៅក្នុងភូមិមាឃើញទេនៅក្នុងភូមិរបស់មាគេចង់ធ្វើម៉េចក៏បានដែរទាំងកិលេសមាអភិសង្ខារមាទេវបុត្រមាខន្ធមាមច្ចុមាឃើញទេបៀតបៀនយើងបានទាំងអស់សប្តាហ៍ថ្ងៃនេះទីរណកម្មអំពីខន្ធមាខន្ធមាខណ្ឌនឹងទ្រុតទ្រោមទៅហើយចុករួយគ្រប់កលែងឈឺគ្រប់កលែងឃើញនៅខន្ធមីណាបៀតបៀនអញ្ចឹងມັນយូរប្រមាណទេមកជំនាចូលមកក្រោយគេផ្ដាច់ផ្ដិលនៅអាយុរបស់បកណាគុណចាស់នឹងញាតញោមមិនឲ្យសល់ម្នាក់ភ័យអញ្ចឹងញាតញោមភ័យធ្វើអីបើខណ្ឌរបស់មីសោះនឹងមិនមែនខណ្ឌរបស់យើងឯណាញាតញោមថាខណ្ឌនឹងត្រូវវិនិច្ឆ័យទៅដូចជាភ័យខណ្ឌធមាបើយើងពិចារណាពាក្យថាខណ្ឌធមាឃើញទេមិនមែនខណ្ឌរបស់យើងឯណាជាខណ្ឌរបស់មីនេះជាខណ្ឌធមាខណ្ឌនឹងជាតួមីនឹងជាតួខណ្ឌព្រោះថាមីនឹងគឺដោយអត្ថាបៀតបៀនខណ្ឌនឹងវិនិច្ឆ័យប្រែប្រួលបៀតបៀនទៅព្រោះណានឹងប៉ុន្តែសេចក្តីនេះវាជ្រាលជ្រៅបន្តិចសម្រាប់អ្នកសិក្សាពធព្រះអភិធម្មបរមត្តធធអីចឹងទៅទៅយល់ចូលចិត្តទៅបានតែសំខាន់បំផុតគឺពុទ្ធបរិស័ទទាំងអស់គ្នាញាតិញោមបងប្អូនទាំងអស់អញ្ជើញមកក្នុងពេលនេះយើងប្រារព្ធសេចក្តីឡើងវិញនៅក្នុងការស្ដាប់ពធហើយកើតចិត្តជ្រះថ្លាគណៈកើតចិត្តជ្រះថ្លានឹកសង្វេគសពគ្រប់ទាំងអស់ទៅនៅក្នុងថ្ងៃមិខៈបុណ្យមីនឹងទៀតគណៈនឹងថ្ងៃនឹងសម្ដែងពធប៉ុណ្ណឹងចុះប្រាក់ជាប្រធានកុំឲ្យនិយាយដើមមីពេកហាមថាកុំឲ្យនិយាយដើមគេឥឡូវនិយាយដើមមីអញ្ចឹងក៏ប៉ណ្ណឹងទៅចុះណាប្រាក់បូជាពធបាសក់ជាសខុមបាសការអ៊ុនពូនបូជាពធ200,000រៀលទៀតហើយមិញគ្រូទៀតណាតូចគ្រូក្រដាស់តូចមិញណាហើយប្រាក់បូជាពធទាំងអស់សរុប100,000 80,000រៀលទៀតជួយឧបត្ថម្ភកម្មវិធីបន់លោកម្ចាស់យឹមទូចនឹងឲ្យគុណចាស់ញើមកាន់តែស្រស់ជាងនឹងទៀតទៅតែកុំឲ្យភ័យខ្លាចអី1,250អង្គមកវត្តលោកម្ចាស់ស្អែកនឹងអត់ឲ្យញាប់ញោអត់ឲ្យអីទេឲ្យគ្រប់គ្រាន់ទៅណាទេណាចាឲ្យដោយកម្លាំងសទ្ធាពុទ្ធបរិស័ទនឹងទេណាអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់ជាថ្លាជាមួយនឹងព្រះធម៌ទេសនាក្នុងពេលនេះដើម្បីបានជាប្រយោជន៍ខ្លឹមសារត្រាស់ដឹងនៅមគ្គផលព្រះនិព្វានគ្រប់ព្រះអង្គនឹងគ្រប់គ្នាសូមអនុមោទនាក្នុងថ្ងៃពីកើតខែចែក